្លឹកព្រឹត្តិការណ៍ដែលមកមកជួយទេមកសម្រាប់ជួយបានខុសជួយដែលចង់ឬចង់ជួយអត់មើលជួយជួយខាងត្រូវតែចង់ឬចង់ជួយបាទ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 បងមួយបាទមួយមកចាប់ការនេះឯង
្មែរបាទអត់បានអូទូតតាមមូលតកុនដាក់លេជ្រៀងហើយខ្លាំងខ្លាំងស្រុកមួយមួយស្រុកខាងព្រៃទេបាទ